ជម្រាបសួរស្វាគមន៍អស់លោកនាងមកកាន់ Channel YouTube EMATT នៅពេលនេះផងដែរក៏សូមជូននៅព័ត៌មានសិល្បៈសម្រាប់ព័ត៌មានទី1នេះដែរគឺដាក់ចំណងជើងថា Vanilla និងវិលមកវិញជាមួយនឹងចាបទថ្មីនៃបទចម្រៀងក្រោមទ្រនំរបស់បងប្រុសក្រៅពីស្ងប់ស្ងាត់មួយរយៈធំរបស់តារាចម្រៀង Vanilla និងមកកាន់វិស័យសិល្បៈស្ថានជាថ្មីឡើងវិញជាមួយនឹងបរិបទថ្មីនៃបទចម្រៀងដែលមានភាពទាក់ទាញតារារូបនេះនឹងបង្ហាញស្ទាយថ្មីទាំងការច្រៀងនិងសម្ដែងផ្លាច់ខុសពីបទចម្រៀងដែលនាងបានច្រៀងកាលពី3ទៅ4ឆ្នាំមុនលោកសុកចំណូលដែលជាបងប្រុសរបស់ Vanilla បានអាងប្រាប់ចាកសាច់កសន្តិភាពតាមសារអេឡិចត្រូនិកថាប្អូនស្រីរបស់លោកបានត្រៀមខ្លួនរួចជាស្រេចនៅក្នុងការចេញបទចម្រៀងថ្មីផ្លាច់ខុសពីមុនលោកបញ្ជាក់ទៀតថាគាត់កំពុងពង្រឹងចំនួនខ្ញុំកំពុងរៀបផែនការផលិតបទចម្រៀងឲ្យគាត់អាចថាឆាប់ៗនេះនឹងចេញបទចម្រៀងខណៈពេលទៅថត MV គាត់បាន3ថ្ងៃមុនចប់ពីបទលោកបន្ថែមទៀតថា Vanilla នឹងជ្រៀងនៅក្នុងផលិតកម្មរបស់លោកផ្ទាល់ដោយសារខ្ញុំមិនឲ្យគាត់ចូលផលិតកម្មដទៃទើបយើងត្រូវការពេលវេលាពង្រឹងបតាមលោកសុកចំណោបានប្រាប់ថាការច្រៀងលើកនេះខុសពីលើកមុនព្រោះបរិបទចម្រៀងលែងដូច4ទៅ5ឆ្នាំមុនហើយទោះបីជាយ៉ាងណាលោកសុកចំណោសូមលើកឈ្មោះបទចម្រៀងរបស់ Vanilla សិនដែលរងចាំបទចម្រៀងរបស់នាងចេញជាផ្លូវការប៉ុន្តែប្អូនស្រីរបស់លោកនឹងមិនចូលផលិតកម្មចាស់នោះឡើយដោយសារទី1គាត់ចប់កុងត្រាទី2គាត់ចង់ឯករាជ្យនិងទី3ខ្ញុំមានលទ្ធភាពផលិតសម្រាប់គាត់បានដែលលោកសុកចំណូក៏បានធ្វើការបដិសេធផងដែរជំវិញព័ត៌មានដែលចុះផ្សាយថា Vanilla សំងំសម្រាកូនបានម្នាក់ខណៈពេលដែលលោកបានចាត់ទុកការផ្សាយនោះគ្រាន់តែជាការទាក់ទាញឲ្យមហាជនចូលអានតែប៉ុណ្ណោះជាការកត់សម្គាល់អតីតតារាចម្រៀងក្នុងផលិតកម្មភ្លេង Record Vanilla បានក្លៀតឆ្ងាយពីអាជីពចម្រៀងអស់រយៈពេលជាច្រើនឆ្នាំបន្ទាប់ពីទទួលរងនៅរឿងអាស្រូវពាក់ព័ន្ធទៅនឹងរូបអាក្រក់តាមបណ្ដាញអ៊ីនធឺណិតតារារូបនេះបានសង្ងំលាក់ខ្លួនពូនអាត្មាមិនបានចេញមុខចេញមាត់ទៅលំទៅលេងនោះឡើយដោយសារតែនាងហាក់មានកាអាមេះចំពោះរឿងរ៉ាវដែលបានកើតឡើងនេះតែណាមិញបន្ទាប់ពីរឿងរ៉ាវប្តឹងប្រដាល់គ្នាតាមផ្លូវតុលាការជាមួយនឹងអតីតគូស្នេហ៍ដែលនាងបានចាប់ប្រកាន់ថាបញ្ចេញរូបភាពអាក្រាតរបស់នាងបានកាត់ក្តីជាប់សពគ្រប់នោះវ៉ានីឡាបានចាប់ដើមចេញមុខជាសាធារណៈបណ្ដាឡើងវិញបើទោះបីជានាងនៅតែរអាលវិលមកកាន់ក៏បានមីក្រូច្រៀងឡើងវិញក៏ដោយប៉ុន្តែនាងតែងតែបង្ហាញរូបភាពពីការដើរលេងកំសាន្តនិងច្រៀងលេងបង្ហោះតាម Facebook និង Instagram របស់នាងជាបន្តបន្តផងដែរទោះជាយ៉ាងណាការវិលមកកាន់អាជីពចម្រៀងជាថ្មីឡើងវិញពីសំណាក់បានឡាអាចនឹងធ្វើឲ្យនាងចាប់ឆោងយកភាពល្បីល្បាញដោយមុនឬយ៉ាងណានោះឡើយក្នុងពេលដែលនាងបានខកខានចេញនៅបទចម្រៀងថ្មីបន្ថែមអស់ប៉ុន្មានឆ្នាំចុងក្រោយនេះចាក៏លេចមកមើលព័ត៌មានជើងបន្ទាប់ឯនេះវិញចាគឺតកតងទៅនឹង YouTuber យ៉ាងមួយរូបនេះចាគឺស្រីនីចាអញ្ចឹងប្រហែលជាអស់លោកអ្នកបានស្គាល់ហើយចាអញ្ចឹងសម្រាប់ឆ្នាំ2019នេះគឺស្រីនីហាក់ឡើងកោតខ្លាំងទាំងវ័យក្មេងតែម្ដងប្រិមត្តជាច្រើនគឺបានស្គាល់រួចមកហើយពីកញ្ញាជាស្រីនីដែលគ្រប់គ្នាស្គាល់តាមរយៈសិស្សពូកានីទេស A និងតាមបណ្ដាញប្រព័ន្ធ YouTube ដែលនាមជា blogger ក្មេងមួយរូបដែលនឹងយើងអាចនិយាយបានថាជាភាពជោគជ័យដ៏ធំមួយសម្រាប់នាងកញ្ញាស្រីនីសប្តាហ៍ថ្ងៃកំពុងតែសិក្សាផ្នែក business ទោះបីជានាងរវល់នឹងការសិក្សាយ៉ាងណាក៏កញ្ញានៅមានវីដេអូថ្មីៗសម្រាប់ចែកជូនដល់ fan fan របស់នាងផងដែរជាពិសេសគេសង្កេតឃើញថារាល់វីដេអូដែលនាងបានបង្ហោះនៅលើ YouTube មានអ្នកចូលមើលច្រើននិងមានអ្នកស្គាល់នាងកាន់តែច្រើនដែលមានអ្នក subscriber រហូតដល់ទៅ 155,000 ទីណាមិញយើងបានសង្កេតឃើញថានាងបានលេចមុខនៅក្នុងកម្មវិធីតូចធំជាច្រើនសិតសឹងតែមានតារាល្បីៗចូលរួមផងដែរដូច្នេះអាចនិយាយបានថាចានាងហាក់បីដូចជាឡើងកោតខ្លាំងនៅចុងឆ្នាំ2019នេះទាំងរូបនៃក្មេងសោះចាអញ្ចឹងរូបសម្រស់របស់គាត់លើក៏កាន់តែស្អាតផងដែរណាចាសេនីចាកំមិចកំមាមគួរឲ្យស្រឡាញ់ចាហើយឥឡូវនេះគឺឡើងកោតខ្លាំងមែនទែនគឺឡើងឃើញវត្តមានគាត់លេចមុខនៅតាមបណ្ដាកម្មវិធីធំធំ support កម្មវិធីអេជីដាមចាលើក៏លេចមកមើលព័ត៌មានជាងចុងក្រោយមួយរូបមួយទៀតវិញចាគឺចាសុកសីនាងចាអញ្ចឹងរូបថ្មីរបស់សុកសីនាងគឺបានឆក់យកបេះដូង fan monster នោះទេចាអញ្ចឹងលោកអ្នកគឺស្គាល់ច្បាស់ណាស់ចាគឺតារាចម្រៀងដែលទៅបញ្ចូលនៅក្នុងផលិតកម្មរស្មីហងមាសចាមិនបានប្រមាណផងប៉ុន្តែទទួលបានភាពល្បីល្បាញខ្លាំងចាគឺសុកសីនាងប៉ុន្តែទោះបីជា
មិនមានចាភាពជោគជ័យនៅក្នុងរឿងស្នេហាក៏ដោយបើងាកមកមើលវិស័យសិល្បៈវិញអ្នកនាងកាន់តែមានទីផ្សារក្នុងសិល្បៈច្រើនមិនថាការងារតាមខេត្តឬការងារតាមកម្មវិធីផ្សេងផ្សេងសុទ្ធសឹងតែអ្នកនាងមានវត្តមាននៅទីនោះដែលមានការងារច្រើនយ៉ាងទោះបីជាមានការងារច្រើនយ៉ាងក៏នាងនៅតែមានសម្រស់គួរឲ្យទាក់ទាញដដែលយ៉ាងណាមិញថ្មីថ្មីនេះគឺអ្នកនាងសុកស្រីនាងក៏ត្រូវបានក្រុមហ៊ុនរស្មីហងមាសអញ្ជើញឲ្យធ្វើជាគណៈកម្មការក្នុងកម្មវិធី Cambodian Idol Junior ពីមួយអាទិត្យទៅមួយអាទិត្យការលេងស្ទីលនិងតុបតែងខ្លួនរបស់អ្នកនាងមកទៅកាន់តែស្អាតប្លែកភ្នែករាល់សប្តាហ៍ដោយបានឆក់យកបេះដូងកំឡោះកំឡោះគ្រប់គ្នាជាពិសេសគឺរូបថតថ្មីដែលទើបតែបង្ហោះនេះតែម្ដងចា៎ចឹងក្លែកមករូបថតថ្មីជាមួយនឹងការច្នៃម៉ូដសម្លៀកបំពាក់ចាប់ប្លែកស្រស់ស្អាតតែទៀងតែម្ដងណាចាចាអញ្ចឹងក៏លើកមកមើលព័ត៌មានជាងចុងក្រោយមួយទៀតឯនេះវិញចាគឺលើកយកទៅតងទៅនឹងតារាថៃយើងមួយដួងចាគឺ by firm ចាចឹងដែលដាក់ចំណងជើងថាកាន់តែកកក by firm សុទ្ធតែទិញរថយន្តម៉ែ Audi ជូនតាម៉ាក់ជីលេងដោយដែលប្រិមត្តជាច្រើនបានស្គាល់រួចមកហើយពីកញ្ញា by phone ភីមចំណុកដែលជាតារាសម្ដែងស្រីដែលមានប្រជាប្រិយភាពថែមទាំងមានរូបសម្រស់ស្រស់ស្អាតខ្លាំងទៀតផងដោយសារតែសមត្ថភាពសិល្បៈដ៏អស្ចារ្យនិងភាពលេចធ្លោបានធ្វើឲ្យ by phone កាន់តែមានកេរ្តិ៍ឈ្មោះបោះសម្លេងល្បីល្បាញព្រមទាំងទទួលបានការងារធំៗមិនចេះដាច់ទន្ទឹមនឹងនេះផងដែរចារួមទាំងការជោគជ័យby phone បានបំពេញតួនាទីជាកូនល្អដែលទិញរថយន្ត Mac Audi មួយគ្រឿងស៊េរីទំនើបតម្លៃក៏ពពកជាកាដូជូនដល់លោកប៉ាអ្នក Mac ផងដែរនេះឱកាសនោះដែរតាមរយៈការថតរូបដែលតារាស្រីរូបនេះបានបង្ហោះនៅក្នុងបណ្ដាញសង្គមឃើញថាអ្នកមានគុណទឹកពីរបស់នាងសប្បាយរីករាយយ៉ាងខ្លាំងញញឹមបាត់មាត់មិនចិត្តតែម្ដងលើពីនេះគ្រាន់តែបានឃើញបែបនេះភ្លាមក៏មាន fan ជាច្រើនពេញចិត្តនិងសរសើរពីទឹកចិត្តដ៏ប្រពៃរបស់នាងគ្រប់គ្នាចាby phone phim channel ចាតារាថៃតែក៏កំពុងតែល្បីនឹងឡើងកោតខ្លាំងមែនទែនចាប្រហែលឆ្នាំនេះចាអញ្ចឹងខ្ញុំក៏សូមអញ្ជើញជាមួយនឹងព័ត៌មានចារឿងរ៉ាវសិល្បៈរបស់យើងតែត្រឹមប៉ុណ្ណេះចាជួបគ្នាជាមួយនឹងវីដេអូរបស់ជាដំណឹងថ្មីថ្មីចានៅវីដេអូក្រោយៗទៀតចាអញ្ចឹងសូមអរគុណសូមជម្រាបលាវីដេអូ